្រះស្គជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍ជាបន្តមកកាន់កម្មវិធីព័ត៌មានចាស៊ីគ្នេយុគនេះនៅវគ្គនេះយកខ្ញុំទាំងពីរនាក់នៅបន្តប្រជុំលោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាសំខាន់សំខាន់ជាបន្តដែលផ្ដើមជាដំបូងនៅក្នុងវគ្គទី2នេះចានិយាយអំពីអង្គការសកម្ពុជាជើងទី1ចំនួន 3,500 តោនបានទៅដល់ទឹកដីនៃប្រទេសឥណ្ឌូនេស៊ីហើយចាក្រោយពីកិច្ចខិតខំប្រឹងប្រែងនៅក្នុងការចរចាបើកទីផ្សារឥណ្ឌូនេស៊ីរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីទី7នេះគឺជាការបញ្ជាក់របស់លោកជំទាវចអឹមរចនាអនុរដ្ឋលេខាធិការក្រនិងជាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបន្ទាប់ពីចរចាបើកទីផ្សារបានសម្រេចនៅក្នុងខែសីហាឆ្នាំ2023អង្គការរបស់កម្ពុជាបានដឹកទៅដល់កំពង់ផែឥណ្ឌូនេស៊ីហើយពិធីបើកកុងតឺន័របានរៀបចំធ្វើជាផ្លូវការនៅថ្ងៃប្រហោះទី2ខែវិច្ឆិកាឆ្នាំ2023នេះអង្គការសកម្ពុជាជើងទី1បានទៅដល់ទឹកដីឥណ្ឌូនេស៊ីចំនួន 3,500 តោននិងបន្តដឹកជញ្ជូនចំនួន2ជើងបន្ថែមទៀតសរុបចំនួន 10,000 តោននេះជាការបញ្ជាក់របស់លោកជំទាវអឹមរចនាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកជំទាវអ្នកនាំពាក្យបានបន្ថែមថានេះជាលទ្ធផលនៃកិច្ចខិតខំប្រឹងប្រែងក្នុងការចរចាបើកទីផ្សារនិងជំរុញការនាំចេញរហូតបានសម្រេចតាមរយៈការដឹកនាំរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងការចូលរួមពីសំណាក់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់រាប់ចាប់តាំងពីក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាក៏ដូចជាវិស័យឯកជនជាដៃគូគឺសហព័ន្ធស្រូវអង្គរកម្ពុជានៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2023លោករតច័ន្ទវាសនានៃស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅឥណ្ឌូនេស៊ីលោកកាន់វិសិទ្ធអនុព័ន្ធពាណិជ្ជកម្មបានទទួលស្វាគមន៍ជាផ្លូវការចំពោះការមកដល់អង្គរកម្ពុជាក្នុងបរិមាណ 3,500 តោនជាលើកដំបូងនៅកំពង់ផែខានជុនអេម៉ាហាប៊ឺទីក្រុងស៊ីម៉ារៀងខេត្តចាវ៉ាកណ្ដាលប្រទេសឥណ្ឌូនេស៊ីប្រទេសកម្ពុជាបានទទួលការបញ្ជាទិញអង្គរពីក្រុមហ៊ុន Phorom Bulok ឥណ្ឌូនេស៊ីមកកាន់ក្រុមហ៊ុន Green Trade កម្ពុជាក្នុងបរិមាណសរុបចំនួន 10,000 តោនសម្រាប់ឆ្នាំ2023អង្គការចំនួន 3,500 តោនបានមកដល់ប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2023តាមរយៈព័ត៌មានពីក្រុមហ៊ុន Green Trade កម្ពុជាបានបញ្ជាក់ថាអង្គការចំនួន 3,000 តោនបានចាក់ចេញពីកំពង់ផែកម្ពុជានៅថ្ងៃទី29ខែតុលាឆ្នាំ2023និង 3,500 តោនទៀតក្រុងនឹងបញ្ជូនចេញពីប្រទេសកម្ពុជានៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះនៅក្នុងសន្និសីទសារព័ត៌មានអាយដាមអារីសប្រាសិតយោអាឌីអគ្គនាយក NFA បានបញ្ជាក់ថាអង្គសររបស់កម្ពុជាពិតជាមានគុណភាពល្អលោកបានសង្កត់ធ្ងន់ថាសូមភាគីកម្ពុជាត្រៀមលក្ខណៈក្នុងការផលិតអង្គកម្ពុជាឲ្យបានច្រើនថែមទៀតដើម្បីនាំចេញមកកាន់ទីផ្សារឥណ្ឌូនេស៊ីក្នុងពេលឆាប់ៗខាងមុខនេះក៏បញ្ជាក់ដែរថារយៈពេល9ខែឆ្នាំ2023នេះកម្ពុជាបាននាំចេញអង្គមានចំនួនជាង450,000តោនស្រូវចំនួនជាង1កណ្ដកសញ្ញា8លានតោននិងកសិផលក្រៅពីស្រូវអង្ករចំនួនជាង3កណ្ដកសញ្ញា3លានតោនដែលបាននាំចេញទៅកាន់71ប្រទេសថយចុះចំនួនជាង 13% ក្នុងនោះនាំចេញអង្ករទទួលបានថវិកាជិត395លានដុល្លារអាមេរិកការនាំចេញស្រូវទទួលបានជាង658លានដុល្លារអាមេរិកនិងការនាំចេញកសិផលក្រៅពីស្រូវអង្ករមានជិត2160លានដុល្លារអាមេរិក